អ្នកបើកបរយានជំនិះតម្រូវឲ្យដាក់ប័ណ្ណបើកបរច្បាប់ដើមតាមខ្លួនខណៈកាតគ្រីអាចប្រើឯកសារថតចម្លងក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី5ខែសីហាឆ្នាំ2022នេះបានប្រកាសឲ្យអ្នកបើកបរយានយន្តធ្វើដំណើរតាមដងផ្លូវត្រូវមានប័ណ្ណបើកបរច្បាប់ដើមតាមខ្លួនខណៈប័ណ្ណសម្គាល់យានជំនិះអាចប្រើប្រាស់ឯកសារថតចម្លងសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការបញ្ជាក់ថាករណីប័ណ្ណសម្គាល់យានជំនិះមិនមាន QR code តម្រូវឲ្យមានការបញ្ជាក់ពីស្ថាប័នមានសមត្ថកិច្ចលើច្បាប់ថតចម្លងនោះទើបអាចប្រើប្រាស់ជាផ្លូវការបានចំណែកឈៀកក៏អាចប្រើប្រាស់ឯកសារថតចម្លងចំណែករថយន្តដែលប្រកបអាជីវកម្មដឹកជញ្ជូនទំនិញឬអ្នកដំណើរត្រូវភ្ជាប់តាមខ្លួនបន្ថែមនៅលិខិតអនុញ្ញាតឲ្យយានជំនិះធ្វើអាជីវកម្មដឹកជញ្ជូនក៏អាចប្រើប្រាស់ឯកសារច្បាប់ចម្លងបានដែរសិប្បកម្មសប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ